គ្នាសារជាថ្មីនៅក្នុង Channel Knowledge Indication Cambodia សារជាថ្មីម្ដងទៀតហើយអញ្ចឹងថ្ងៃនេះយើងនៅបន្តមេរៀនរបស់យើងបន្តទៀតតកតងទៅនឹង PHP ដែលមេរៀនមុនខ្ញុំបានធ្វើការបង្ហាញនៃការ insert data តាមរយៈ Video អញ្ចឹងថ្ងៃនេះយើងនឹងធ្វើការបង្ហាញអ្នកនរគ្នាតកតងទៅនឹងការ select នៃចេញពី MySQL តាមរយៈភាសា PHP វិញម្ដងតើវិធីសាស្ត្រក្នុងការធ្វើរបស់គេវិធីសាស្ត្រក្នុងការសរសេររបស់គេមានវិធីសាស្ត្រខ្លះទីទៀតទៅកាន់ machine computer ទាំងអស់គ្នាហើយមុនខ្ញុំក៏សង្ឃឹមថាអ្នកនរគ្នាដែលបានឃើញនៅ channel របស់ខ្ញុំបានស្គាល់នៅ channel របស់ខ្ញុំបានទស្សនារៀននៅ channel របស់ខ្ញុំគេកុំភ្លេចជួយ subscribe នៅ channel របស់ខ្ញុំបាទឈ្មោះថា Knowledge Indication Cambodia ហើយនឹងសង្ឃឹមថាអ្នកនរគ្នានឹងជួយគ្រប់គ្រងនៅ channel Naroke 8 Official ផងដែរក៏ដូចជា page បង្រៀនផ្នែក computer ផងដែរអូខេតោះឥឡូវយើងទៅមើលតកតងទៅនឹងការ select តន័យនៅក្នុង MySQL game select យ៉ាងម៉េចណាតាមរយៈភាសា PHP ហើយខ្ញុំនឹងបញ្ចប់ពីពេលរៀន PHP នេះយើងចូលលក្ខណៈការសរសេរជាបច្ចេកមួយទៅទូចមួយសម្រាប់អ្នកគ្នាពីព្រោះអ្នកនរគ្នាបានស្គាល់ពីរបៀបការ select ការអីទានតន័យការបង្កើត layout រួចរាល់ហើយអញ្ចឹងចប់ពីលក្ខណៈ basic របស់ PHP ហើយយើងនឹងចាប់ដាក់ធ្វើការសរសេរជាបច្ចេកមួយទូចៗសម្រាប់អ្នកគ្នាបន្តទៀតអរគុណតោះឥឡូវយើងទៅកាន់ machine computer តែម្ដងយើងបានមកកាន់ machine សារជាថ្មីហើយអញ្ចឹងបែរយើងនឹងបន្តមេរៀនរបស់យើងបន្តទៀតថ្ងៃនេះយើងនឹងនិយាយតាក់ទងទៅនឹងការ select តន័យនៅក្នុង PHP ជាមួយនឹង MySQL តើគេសរសេរយ៉ាងម៉េចទៀតខ្ញុំនឹងធ្វើការពង្ហាញអ្នកនរគ្នាពីវិធីសាស្ត្រក្នុងការសរសេរដើម្បីទាញតន័យពី MySQL ដោយយើងប្រើភាសា PHP ហ្នឹងចាមុននឹងចាប់ដើមធ្វើការបង្ហាញឬក៏អីសង្ឃឹមថាអ្នកទាំងអស់គ្នានឹងជួយ subscribe នៅ channel របស់ខ្ញុំបាទឈ្មោះ Knowledge Indication Cambodia ហើយនៅ channel Naroke 8 Official ក៏ដូចជា page បង្រៀនផ្នែក computer ផងដែរដើម្បីបានទទួលនៅពេលដែលខ្ញុំធ្វើការបង្ហោះមេរៀនថ្មីៗលោកអ្នកនឹងបានទទួលមុនគេទាំងការទាំងសូជាច្រើនទៀតណាអូខេអញ្ចឹងមានមេរៀនជាច្រើនទៀតសម្រាប់អ្នកនរគ្នាមិនថាចប់ PHP មួយចូលមេរៀនមួយផ្សេងៗទៀតដែលខ្ញុំនឹងខិតខំស្រាវជ្រាវយកមកធ្វើការបង្ហាញអ្នកនរគ្នាបន្តទៀតអូខេតោះឥឡូវយើងចូលទៅក្នុងកម្មវិធីរបស់ខ្ញុំចាប់ដើមធ្វើការបង្កើត file ឈ្មោះមួយឈ្មោះថាប្រើសម្រាប់ធ្វើការ select តន័យដោយខ្ញុំប្រើភាសា PHP អញ្ចឹងយើងធ្វើការសុំ save វាទុកឲ្យហើយរួចរាល់ដើម្បីងាយស្រួលតាក់ទងបាទនិយាយនោះតាក់ទងនឹងការងាយស្រួលក្នុងការងាយស្រួលតែម្ដងអូខេតោះឥឡូវយើងចាប់ដើម save វាចូលទៅក្នុងទីតាំង path របស់វាមួយទៅនៅក្នុងនេះយើងដាក់នៅក្នុង PHP មែនទេ folder PHP ដោយនៅក្នុងនោះយើងដាក់ពាក្យថា select បាទ select.php បន្ទាប់មកទៀតខ្ញុំនឹងចាប់ដើមធ្វើការភ្ជាប់បានន័យថាយើងការឈ្មោះ server ភ្ជាប់អីចឹងតើវាចឹងមកដែលតាក់ទងទៅនឹងមេរៀនចាស់ដល់គ្នាបើមិនទាន់បានមើលមេរៀនចាស់ខ្ញុំទេអាចមើលមេរៀនចាស់ខ្ញុំសិនក៏បានសម្រាប់អ្នកដែលគាត់បានមើលហើយស្វែងយល់ជាមួយខ្ញុំរួចរាល់ហើយអូខេខ្ញុំផ្លេចតាមដានមេរៀននេះបន្តហើយជាពិសេសអ្នកដែលមិនទាន់បានធ្វើការ subscribe អ្នកដែលមិនទាន់បានធ្វើការ subscribe នៅ channel របស់ខ្ញុំគេជួយ subscribe ម្នាក់មួយបើករូបកណ្ដឹងឲ្យផងអូខេឥឡូវយើងកាសរួចរាល់ហើយអូខេខ្ញុំទៅសេមកមានអីទៀតត្រូវការចាំបាច់យកមក connect ជាមួយនឹង database អញ្ចឹងខ្ញុំមានdatabase មួយឈ្មោះថា start បន្ទាប់មកខ្ញុំចាប់ដើមធ្វើការបង្កើត connection អូខេដើម្បីធ្វើការភ្ជាប់យើងដើម្បីកន្លែងនេះយើងអាចសរសេរទៅតាមទម្រង់មួយណាដែលយើងចេះក៏បានដែរណាអត់ជាមានបញ្ហាអ្វីទេឲ្យតែយើងចេះនិយាយមួយម៉ាត់គឺយើងចេះការសរសេរវាអាចមានការខុសគ្នាបន្តិចអញ្ចឹងខ្ញុំចាប់ដើមថា new MySQL អូខេបើកMySQL យើងចាប់ដើមភ្ជាប់ជាមួយនឹង connect server របស់យើងទី1យើងបានមាន server ទី2យើងត្រូវមាន username អូខេទី3យើងត្រូវមាន password ទាំងអស់ហ្នឹងគឺយើងបានតាំងពីខាងលើមកអញ្ចឹងណាអស់នេះដែលខ្ញុំកំពុងសរសេរនេះគឺយើងបានមកពីពាក្យនេះដែលយើងបានសរសេរបន្ទាប់មកទៀតយើងមាន password
giá sẽ khó hái và password nhóm và cái sai mình liền khám bị kháng cả tịch nhé khi bắt đầu mà đi nên chơi dương bàn ní cứ dương bàn phương cả cái này cái mùi lần đại trả bài hỏi bắt đầu mới dương trong phương cả thật sự mùi bẩn tuột ní sầm rạp phương ấy dương thật sự mùi bẩn tuột ní đầm bầy phương cả trái mưa connection bẩn dương tại connection bẩn dương lúc nhìn bằng hà được đó tao việc phương cả dùng mấy bật sân chỉ connection lúc nhìn bằng hà tao ở việc phương chẳng hạn chúng cái lấy những hương xung đã thành connection đại dương bàn này ở giá sum tốt và sẽ giá chẳng hạn như này cho mỗi lần cả này về chạy mơ connection và dương vô connection connection độ error và này chúng như dương chạy mơ và sân chỉ về error thường bằng ngoài nè ở việc bom message mỗi chuyên từ đó user để pra nắng cứ như đặt hạ tải sẽ máu connection fail sẽ chết mà fail mà bom message chung được quạt time mù hay đại phơi error này dương gọi là bom biết tháo connection fail và đó mới dương cho ở tháo tới connection nó fail là sao ai nếu dương dương app cho chừng 10 nào máu cứ dương app tháo connection và error error nó cứ viên là bom message đại mù hay đại phơi áo với error tiếp dương cho bà sân trên connection nâng mà tốt nàyคือbà sân trên connection là thế dương phơi cả cho từ căn là bà ở về thôi cái to tiền chứng nhưng mà cái phía sau ở mỗi nhưng select cái from bên này thang user login và bên này thang là mấy ban nhầm pra anh ấy cứ bên này thang nhầm select quay đằng off đại miên ở khung đông user login field đại miên đằng off nè vô một phơi cả pra tôi bị nhầm sẽ nó tái biên còn để chỉ string này biên mình toàn mang phơi cả what có một xe vậy mũi này con tại chỉ string con tại chỉ số đại dương sẽ là bị nâng dò số nó một mình chia viết là bị ở việc phơi cả nơi bắt toàn hàng còng điện và tôi một tí dương chấp nam giá này smart này connection ok này như tất cả ở việc phơi cả hỏi trên dương đặt tha ok nhà query query và query từ từ thấyตัวมุกโจจมูกนักพิษาชัวยืนนะจริงๆอะไรนี้เป็นในท่าเอาพิษานุจับดาวฟื้นการอักวัดในพิษาได้ยืนบานเซนในกระไรเปียท่าเหล็กนี่ฮะนะเนี่ยกระไรได้ยืนเหล็กเนี่ยจริงๆอะไรนี้เป็นในท่าเวียนจับดาวอักวัดพิษานั่นคือเวียนจับดาวเตี้ยนถนนในจริงปีเทโบมุ้ยชั่วท่ายูเซอร์หรือเองตามกันในเส้นได้ยืนบานฟื้นการเซฟจวบรู้ตัวหายdương vàตัวปีdươngให้dương thời thơ ấy tiết dương chặt đào mà vàตัวปีdương ai tiên tên là lấy bànให้dương chặt đào vô tên là lấy vô một phương cây cà chứ nhưng mà đi giá tại giờ mà tụi tua nấu tiên dương đã lẹ khăn khai từ vì cái này bán men có vận tải và lấy bán men vận tải chuyên phát lực nông thay bò và dương nấu tư vì admin tên là lấy gì chứ dương AK Việt ha đây mà sân chỉ biết admin row admin ấy thế cạn lấy đó admin row minute ha cứ biết admin tên là này chứ mà sân kênh là này không tiền sâu và sân chỉ không tiền sâu cứ biết min tên là này chứ mà không tiền sâu cứ biết chặt đào phơi ca và lục nè bây giờ có xe và lục muốn minute ha cạn lấy là giờ xe và lục muốn minute ha lục ra là giờ có tha tên là này nó biết admin có vấn đề mà dương sẽ vào cả này đi ăn bạc cát thì mà thay đi ăn bạc cát dương sẽ vào tại đó cứ bởi sân chiến là không đây tập bài và dương không thay bộ của dương cái miền tây lần này thế viên năng rồi anh ấy hay chỉ mua hai đại kia tôi sẽ là khăn ấy tập bài chạy mới tháp và sân chia chúng luôn rồi nó miền tây dương và sân chỉ miền chúng luôn rồi đấy cứ miền cả ăn quát lại ăn đi lục ấy để bật tay vào viết thông trình zone okจะดาวโฟลูปเปลี่ยนแต่ในไทยเราเบี้ยโฟลูปเปลี่ยนมีการจุดนะเนี่ยครั้งเกี่ยวกับปลาวาลูปเนี่ยครั้งเกี่ยวกับปลาโฟลูปนะอะไรเลยจะละดูวังอะไรแต่ยืนปลาบ้านยืนจองปลาไว้แต่ยืนปลาบ้านไว้แต่ยืนจงสุดเซ่คือยืนจับดามยืนตั้งโรมุดเอาไปจับเปลี่ยนแต่ในเจนปีรีสาvàรีสาbao nhiêuนี่รีสาbao nhiêu làยืนจับดามhaiประตูbao nhiêu và ở
đó anh ấy form vậy hào với nó đẹp tôn từ nó hai cái bàn dương pra việt trên cái này ní dương chập nào bàn phầnนี้thế thả về loop ta process đối dương for loop á for bị ai từ đó làm lại aiประมาณchẳng nên chế viên chập đam select tên là này loop trên pi đi ra nó là hỗ trợ đó trong một job này chúng luôn đồ bậc lực nông table user loginហ្នឹងហើយវានឹង assign ចំនួន row ហ្នឹងទៅឲ្យ row បន្ទាប់មកអញ្ចឹងយើងត្រូវការធ្វើការពេលដែលវាទាញបានហើយយើងអាចធ្វើការ echo បង្ហាញតម្លៃមួយមកឥឡូវយើងតាមទៅ ID បាទ ID ណាអញ្ចឹងយើងចាប់ដើមចង់ចាប់ ID ហើយយើងបន្ទាប់មកយើងអាចធ្វើការទាញយកទិន្នន័យតាមដង row បាទមានពីអីខ្លះនៅក្នុង database ឥឡូវខ្ញុំសូមបើក database សិនណាគេខ្ញុំសូមបើក database របស់យើងណាខ្ញុំបានទុកហើយខ្ញុំជឿឲ្យកាត់ទេជួយ admin ដំណោះជាស្រេចតែប៉ុន្តែខ្ញុំត្រូវធ្វើការ run អានេះហើយទៅបើអ្នកគ្នាមើលទៅងាយស្រួលតែម្ដងគេនេះដែលជា database របស់យើងហើយនៅក្នុងនេះគឺមាន table មួយឈ្មោះថា user login នេះណាអូខេដែលយើងតែងតែធ្វើអញ្ចឹងវាកន្លែងនេះវានេះតើមានអាយ៉ាសំទោសបិទនេះវិញចុះមាន ID មាន first name last name password នោះយើងត្រូវកែខ្លះអញ្ចឹងកន្លែងនេះយើងដាក់មក ID អក្សរទូទៅគេអញ្ចឹងយើងទៅសេអក្សរទូចូលណាអូខេបន្ទាប់មកទៀតយើងចង់បានអីយើង design វាមកហើយយើងចង់បាន first name ចង់ចេញអក្សរ first name សិនfirst name អូខេ first name first name យើងចង់បានអីទៀតយើងចង់វាដក clear បន្តិចឬក៏យ៉ាងម៉េចអាស្រ័យទៅលើយើងបើយើងអត់ចង់បានដក clear ទេយើងអត់ទៅសេតែបើយើងចង់ដក clear ទេដើម្បីដក clear វាបានយើងប្រើសញ្ញានឹង add សំទោសនឹងn b បាទ nbsp មានន័យថាប្រើសម្រាប់ធ្វើការដក clear មួយ space មក space ណាមក space បើវា clear អក្សរតិចទៅបន្ទាប់មកទៀតយើងចង់ឲ្យវាបង្ហាញទៀតយើងអាចចុចទៀតមកយើងចង់បានអីrow បង្ហាញមួយទៀតយើងចង់បាន row first name អីយើងអាចទៅសេ first name មកសូមទៅសេឲ្យត្រូវអ្វីដែលមាននៅក្នុងនោះណាទេមាននៅក្នុង database របស់យើងមានអីទៀតយើងមាន last name អូខេអញ្ចឹងយើងទៅសេដកសញ្ញាទៅនេះគឺមួយ string ដូចណា name អូខេ first last nameយើងចង់ដក clear all យើងបើយើងចង់ដកយើងដាក់space នេះចូលមកណាតែបើយើងចង់ដាក់ទៅសេដូចខ្ញុំអញ្ចឹងអាហ្នឹងបើតែគ្រាន់តែអក្សរពេកតែចេញមកគឺវាពិបាកមើលតែខ្ញុំទីហោលើតិចខ្ញុំបានអ្នកគ្នាមើលហើយហេឥឡូវយើងចុចសញ្ញាចុចវាមួយបន្ទាប់មកយើងចង់បានអីទៀតចង់បានអីទេចំនួន row ណាបាទចង់បាន row មួយទៀតមក rowតាក់ទងទៅនឹងគ្នាមួយឈ្មោះថា last name អូខេ last name ចឹងណា last name យើងសរសេរ last name មកអូខេនេះចាបាទឥឡូវយើងអត់ចង់បានអីទៀតទេយើងគ្រាន់តែយើងឲ្យវាចុះបន្ទាន់យើងអាចសរសេរចុះបន្ទាន់តែជាភាសា HTML VO មានដាក់ VO បាទអូខេហើយបញ្ចប់យើងអត់តទេយើងបញ្ចប់តែម្ដងទៅនេះណាមានសញ្ញាតែបើយើងតមានអីទៀតយើងដូចចង់បាន password បង្ហាញ password ទៀតយើងចុចហើយយើងចប់ហើយយើងត្រូវដាក់សញ្ញាគ្រាសតែម្ដងបាទបន្តមកទៀតយើងករណីដែលចង់និយាយថាបន្ទាប់ពីករណីបើសិនជាវា for loop ហើយវាចង់ឲ្យវាបើសិនករណីអត្តន័យរបស់យើងនៅខាងលើបើសិនជាវាខុសពី0អត់ថាវាអត់ធំជាង0ទេអញ្ចឹងឲ្យត្រូវបងមីសេបន្តទៀតមកនេះអានេះករណីដែលចំនួន row របស់យើងធំជាង0តែករណីដែលទិន្នន័យទាំងអស់នោះវាអត់ធំជាង0អញ្ចឹងយើងអាចប្រើ and ណាអូខេយើង echo វាមក echo ដូចគ្នាយើងគ្រាន់ថាconnection របស់យើងគឺ no result អញ្ចឹងទៅគ្មានទិន្នន័យទេបាទចំណេញបានក៏ប៉ុន្តែវាអត់មានទិន្នន័យបន្ទាប់មកយើងបិទ connection មកជាការស្អាតណាបាទគិតនៅ close អញ្ចឹងណាអូខេជាការស្អាត
ok តោះឥឡូវយើងធ្វើការតេស្តជាមួយខ្ញុំទាំងអស់គ្នាតើវាចេញលទ្ធផលយ៉ាងណាឥឡូវខ្ញុំសូមវាយដើម្បីធ្វើការតេស្តវា local PHP ហ្នឹងច្រឡំទៀតហើយខ្ញុំសូមបាទ PHP គេអីយ៉ាបាទនេះគេគឺយើងមាននៅក្នុងនេះមាន DB មាន select ដែលយើងកំពុងបានបង្កើតនេះយើងគ្រាន់តែធ្វើការ click វាមកអូខេអញ្ចឹងកន្លែងនេះវាខុស line ទី13យើងទៅមើលថា line ទី13យើងមានបញ្ហាអ្វីបានជាវាខុសយើងអាចឆែកមើលហ្នឹងគឺទី1គេវាដាក់នៅ line ទី13ធ្វើអី line ទី13ហ្នឹង line ទី13ហ្នឹងគឺប្រើសម្រាប់ធ្វើការឆែកមើល connection អញ្ចឹងណាឆែកមើលចំនួន row តើចំនួន row នោះវាមានបញ្ហាអ្វីមានចំនួន row ឬអត់តែនៅក្នុងនេះបែរជាវាវាថាខុស line ទី13អញ្ចឹងយើងមើលថាតើវាខុសអី design យើងស្មើនឹង connection query បើកវងចកយើងភាសា SQL បន្ទាប់មក design បាទណាន់ row របស់យើងនឹងសូមមាន S ណាព្រោះវានេះត្រូវមាន row ត្រូវមាន S បន្ទាប់មកទៀតបន្ទាប់យើងកែប៉ុណ្ណឹងរួចរាល់យើងអាចធ្វើការ refresh វាមួយទៀតដើម្បីដឹងថាវា error អីទៀតនេះទិន្នន័យដែលវាចេញមកមានចេញពីក្នុង data base របស់យើងកលេចមកមើល data base របស់យើងទៅនេះទិន្នន័យមានច្រើនឥឡូវខ្ញុំសូមយើងអាចធ្វើការលុបវាក៏បានឬអីក៏បានយើងអាចចិត្តយើងចង់លុបក៏លុបអត់ចង់លុបក៏តែពួកគ្នានេះវាច្រើនពេកធ្វើឲ្យញ៉ៃគេណា5មាននេះទិន្នន័យដែលយើងបានធ្វើការណាយើងអាចធ្វើការដកឃ្លាបន្តិចទៅក៏បានដែរព្រោះមើលពិបាកមើលដូចខ្ញុំនិយាយមិញអញ្ចឹងថាបើយើងអត់ប្រើ space អត់មានការ design វាស្អាតទេវាពិបាកអញ្ចឹងយើងអាចធ្វើការបន្ថែមអានេះតិចមកដកឃ្លាបាទឲ្យវាស្រួលមើលសំខាន់làការរៀបចំរបស់យើងអូខេ share វាមួយ refresh វាសាច់ថ្មីនេះ create វាណា first name បាទដល់កន្លែងចេញយើងដកឃ្លាបន្តិចទៀតទៅនេះកុំឲ្យជាប់ last name ពេកអូខេលុបសញ្ញានេះមួយផងបាទនេះយើង copy ចូលមកបាទអូខេតោះយើងផ្ទះវាមកណាយើងគិតឲ្យវាតិចចឹងមកដើម្បីងាយស្រួលមើលកន្លែង ID នេះយើងដកឃ្លាដែរមកនេះកន្លែង ID វាពិបាកមើលបន្តិចអញ្ចឹងយើងត្រូវចេះ design ចេះcode HTML ដែរមិនមែនថាអត់ត្រូវអត់ចេះទេយើងសំខាន់ code HTML style CSS ហ្នឹងគឺតែធ្វើរៀបចំឲ្យ layout របស់យើងមានភាពស្រស់ស្រាយមានភាពដែលងាយស្រួលចង់និយាយថាវានឹងអាចធ្វើឲ្យយើងងាយស្រួលមើលងាយកែ layout កែបានស្អាតតកតងទៅនឹងអាហ្នឹងអញ្ចឹងយើងត្រូវការចេះអាហ្នឹងណាបើចេះហ្នឹងទៅវាពិបាកបន្តិចព្រោះបានតែទៀនមិនថារូបរាងរបស់វាអត់ស្អាតអញ្ចឹងយើងត្រូវការចេះ HTML និង style CSS ហ្នឹងច្រើនណាបើសិនជាអ្នកគ្នាអត់ទាន់ចេះអាចមើលមេរៀន HTML របស់ខ្ញុំដែលខ្ញុំរៀបចំជា playlist ហើយអូខេអញ្ចឹងនេះឃើញចេញអស់ហើយណាហើយខ្ញុំអាចធ្វើការចុះបន្ទាត់មកបើសិនជាអីយើងចុះបន្ទាត់មកបាក់មើលអូខេខ្ញុំអាចធ្វើការចុះបន្ទាត់ចុះអីត្រឹមត្រូវមកឲ្យអ្នកគ្នាស្រួលមើលបន្តិចបាទនេះអូខេយើង save វាមក refresh មកគឺណាអូខេអញ្ចឹងមេវីដេអូនេះមានតែប៉ុណ្្នឹងតាក់ទងនឹងការ select ទិន្នន័យចេញពី MySQL ដែលគេប្រើភាសា PHP គេសរសេរយ៉ាងម៉េចអ្នកគ្នាអាចមើលហើយបើសិនជាមានចំណងត្រង់កន្លែងណាមួយអាច comment នៅខាងក្រោមនៅវីដេអូរបស់ខ្ញុំណាអាច comment ហើយមេរៀននេះខ្ញុំនឹងធ្វើការបង្ហាញម្ដងទៀតនៅសប្តាហ៍ក្រោយមួយទៀតណាខ្ញុំនឹងធ្វើការបង្ហាញវាសាជាថ្មីម្ដងទៀតតាក់ទងនឹងការ select ទិន្នន័យនេះបន្ថែមទៀតសម្រាប់នេះអូខេអញ្ចឹងចប់ខ្ញុំតែងតែពេលមុនចប់ខ្ញុំតែងតែទុកនៅវីដេអូ3នៅខាងក្រោយដើម្បីឲ្យអ្នកគ្នាអាចធ្វើការសិក្សាវាបន្ថែមអាចស្វែងយល់ពីវាយកណាខ្ញុំតែងតែទុក3បើសិនអ្នកគ្នាចាប់ដល់កុំភ្លេចคลิกទៅលើវីដេអូទាំង3នោះផងហើយបើសិនជាចង់តាមដានវីដេអូខ្ញុំបន្ថែមឬក៏យ៉ាងណាគេកុំភ្លេចជួយ Subscribe នៅ Channel របស់ខ្ញុំបាទឈ្មោះថា Knowledge Education Cambodia ហើយបើករូបកណ្ដឹងឲ្យផងអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូនេះ